ជំរាបសួរពុកម៉ែមានមីងបងប្អូននិងក្មួយៗទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភ័ពពីប្រទេសជប៉ុនថ្ងៃនេះខ្ញុំសូមមកបង្ហាញអំពីវិធីសម្អាតហ៊ីងឲ្យស្អាតមានអនាម័យមុននឹងយកទៅធ្វើមុខម្ហូបនានាចាសូមទោសដែរចំពោះអ្នកដែលគាត់ខ្ពើមគាត់ល្អើមគាត់អត់ចូលចិត្តចំពោះវីដេអូមួយនេះខ្ញុំទុកជាឯកសារសម្រាប់បង្ហាញដល់បងប្អូនខ្មែរសម្រាប់កូនចៅខ្មែរដែលគាត់ចង់ទទួលទានហ៊ីងឲ្យតែសម្អ
ាមួយខ្ញុំទាំងអស់គ្នាចានេះគឺជាហ៊ីងចំនួន2កញ្ចប់ដែលខ្ញុំបានទិញនៅប្រទេសជប៉ុននេះតែម្ដងជាផលិតផលរបស់ប្រទេសថៃចាបានន័យថានាំចូលពីប្រទេសថៃមកកាន់ប្រទេសជប៉ុនចាហ៊ីងនេះខ្ញុំមិនដឹងថាជាប្រភេទហ៊ីងដែលគេចិញ្ចឹមឬមួយក៏ហ៊ីងធម្មជាតិនោះទេចាមានពីរកញ្ចប់ហ្នឹងមួយកញ្ចប់នោះវា6ក្បាលមួយកញ្ចប់ទៀតវា7ក្បាលសរុបជួគ្នាគឺ13ក្បាលចាឥឡូវហ្នឹងខ្ញុំកាត់ថង់ហើយខ្ញុំយកវាមកលាងសិនគេបកកឡើងវារឹងកព្រឹសឡើងកប៉ែតចាស្រុកខ្ញុំគេហៅកប៉ែតសំប៉ែតណាបងប្អូនចាតែអ្នកស្រុកខ្ញុំគេហៅតែអញ្ចឹងចាលាងវាមកទឹកសិនមកចាខ្ញុំដាក់អំបិលចំនួនមួយស្លាបព្រាបាយមកហើយដាក់ទឹកតិចតិចហើយខ្ញុំប្រឡាក់ប្រឡាក់វាបន្តិចទៅចាចាដោយសារតែហ៊ីងហ្នឹងគឺគេបកកឡើងរឹងកព្រឹសហើយអញ្ចឹងខ្ញុំដកចេញពីទូទឹកកកមកវារៀងនៅរឹងរឹងអញ្ចឹងណាបងប្អូនខ្ញុំដកយកមកទុកមកស្ទុះទៅវារៀងទន់ហើយលាងមួយទឹកធម្មតាមកទឹកហើយលាងទឹកអំបិលមកទឹកទៀតចាឥឡូវហ្នឹងខ្ញុំលាងជាមួយនឹងម្សៅម្ដងចំពោះម្សៅខ្ញុំប្រើហ្នឹងគឺជាម្សៅមីបងប្អូនម្សៅមីហ្នឹងគឺម្សៅសម្រាប់ធ្វើនំប៉័ងនំប៉ាវអីហ្នឹងណាបងប្អូនភាសាអង់គ្លេសគេហៅថា all purpose flour ចាគឺម្សៅមីបងប្អូនមានម្សៅអង្ករប្រើម្សៅអង្ករមកក៏ខ្សែយើងឬក៏បងប្អូនប្រើទឹកអង្ករក៏បានដែរចាឬបងប្អូនប្រើម្សៅនំប៉័ងប្រើម្សៅអីក៏បានដែរចាលាងវាដើម្បីបំបាត់ជាតិឆ្អាបជាតិដូចថាភាពកក្រិចអីខាងក្រៅរបស់ហ៊ីងណាចាប៉ដៃខ្ញុំគាត់មកហើយខ្ញុំសើចខ្ញុំសួរថាម៉េចហ៊ានញ៉ាំហ៊ីងអត់គាត់ថាធ្លាប់ញ៉ាំតាអូនឯងធ្វើឲ្យបងញ៉ាំម្ដងណាប៉ុន្តែម៉ាក់ក្មេងខ្ញុំមិនដឹងហ៊ានញ៉ាំអត់ទេលើកនេះកាលមុនគាត់ធ្លាប់សាកម្ដងដែរចាខ្ញុំលាងម្សៅម្ដងហើយខ្ញុំលាងទឹកវាជ្រះម្ដងទៀតចាយើងលាងឲ្យច្រើនទឹកមកចាចំពោះបងប្អូនដែលទិញហ៊ីងនៅស្រុកខ្មែរខ្ញុំជឿថាហ៊ីងខ្លះគឺគេបកកឡើងរឹងកព្រឹសហើយប៉ុន្តែបើសិនជាហ៊ីងនឹងរស់បងប្អូនត្រូវតែដាក់វាក្នុងកន្លែងកកដើម្បីឲ្យវាងាប់សិនណាចាឲ្យវារឹងសិនណាចាំយកមកលាងសម្អាតវាចាយើងមិនអាចទៅអាកោហ៊ីងបានទេបងប្អូនចាវាដូចសាហាវខូខើពេកខ្ញុំសុំទោសមែនតើណាបងប្អូនច្បាស់ជាមានបងប្អូនខ្លះគាត់ថាញ់ចេះដូចខ្វះអីស៊ីមកដល់ប្រទេសជឿនលឿនហើយនៅចង់ស៊ីហ៊ីងស៊ីអីអញ្ចឹងណាសុំទោសបងប្អូនដែលសារខ្ញុំជាកំណើតកូនអ្នកស្រុកស្រែជនបទអញ្ចឹងមុខម្ហូបដែលខ្ញុំធ្លាប់ហូបពីក្មេងពេលដែលយើងក្រខ្លាំងមានតែក្តាមខ្ចងខ្ចៅកង្កែបហ៊ីងអីហ្នឹងឯងចាអញ្ចឹងឃើញគេលក់នៅជប៉ុនក៏ទិញមកឥឡូវហ្នឹងខ្ញុំដាំទឹកចាទឹក1លីត្រហ្នឹងគឺខ្ញុំដាក់គល់ស្លឹកគ្រៃ2គល់ស្លឹកក្រូចសើច4សន្លឹករំដេង2 3ចំណិតខ្ទឹមសចំនួន3កំពឹសហើយដាំវាឲ្យពុះហើយខ្ញុំដាក់ហ៊ីងចូលចាក្នុងនោះយើងដាក់អំបិលផែជាមួយស្លាបព្រាកាហ្វេផងទៅចាយើងស្រុះវាដោយប្រើគ្រឿងផ្សំអញ្ចឹងដើម្បីឲ្យវាមានក្លិនឈ្ងុយបំបាត់ក្លិនរបស់ហ៊ីងចាហ៊ីងវាមិនមានក្លិនអីណាស់ណាទេចាញ៉ាំឡើងស្មឡើងលែងដឹងក្លិនណាចាយើងស្រុះវាតាប្រហែលជា1នាទីណាបងប្អូនយើងមិនមែនស្ងោរហ៊ីងទេយើងស្រុះដើម្បីបកស្បែកវាចាច្រើនដំណាក់កាលមែនទេបងប្អូនខ្ញុំដាក់ត្រាំទឹកកកនេះបងប្អូនយើងបកស្បែកវាមកអានឹងយើងហៅស្បែកទី1អញ្ចឹងណាបងប្អូន
rư có sraum vi có ban đai sbaik hin vi miên a sbaik sbaik nung ma chuan hai vi miên a sbaik khmau nung ma chuan tiet cha bong paon hin vi khos pi ngkae ba jeung bo sbaik a khmau ma chuan tiet kư oh ta mdong ot miên ka lai nyam te cha hay chompu hin ke nyam tae a đam rợ đầu xá bê đề vi chanh lực thở bố á, cứ hiến bê rợ đầu prang vi krang chà con ông bố vi ọt miên sẵn lợt ấy tế chà vi krang nó con ông rôn á đọc bê pliêng mà xa máu cứ vi chanh mà lên tự pliêng à nâng vi ọt toàn si sẵn lợt si ấy tế vi chanh mà lên tự pliêng thở bố nó cứ dừng rô hiến nâng vô mặt đó cứ dừng ai nhằm bàn bạch về ai về ai đấy buộc nông buộc với sợi tập bông cái hai ta hiên căng ở mong bồn bàn tay bảo vi á liền lực tỷ pi lực tỷ bay về tranh mà tiếc cứ cái ăn nhám mê bà nhám của cái quay vô ăn vô ấy tranh này chả đôi xa tại vì chập bạn đã ấm xì sạt mê liền á mong bồn chả chung buộc bong bóng chung áo thắng mạch bàn ọt về hiên chả hiên để căng đầm chân tranh máu nó cứ kì ọt về tỷ vẻ tôi bị tôi chà bảy vòi bình tật bình bằng phồn à lâu nó khiêm liêng sạt hơi khiêm sầm rõ tật ở vì ở tận tị hay nhầm đậm bờ tích sao sụm tích bờ lạ vía tục cháo nông tu là xe mà dục bắt bằng phồn mà bằng phồn trong giờ ăn vía cọp ăn ban đấy cha dừng bờ lạ và đã score tí hình đã score ở trang nhiều bằng phồn cha ăn vía sạp nhầm mùi nâng tật không mấy cọp ban cha slow cọp ban cha slow cái vô slow mình dùng pơ rồi có ngao ngầm ngư rồi có tổng giam chà ban đừng ở mong bà ôn chà chăm chụp nhóm nó vì tổ mộng hộ hiến nơi bê bà tọa tiệt chà ở quân tràn.